Hello, everyone, in Jesus' name. ខ្ញុំរីករាយបានជួបបានស្គាល់បងប្អូនទាំងអស់គ្នានៅឯទីរួមខេត្តសៀមរាប And I'm really happy to be here in Siem Reap with you all. អេឌីគាត់បានចែកចាយអំពីប្រវត្តិរបស់ខ្ញុំតែបន្តិចបន្តួចទេ So Eddie shared a little bit of my history. ខ្ញុំមកស្រុកខ្មែរដំបងឡើយនៅឆ្នាំ92 I came here in 92, ប៉ុន្តែខ្ញុំមិនមកតែម្នាក់ឯងទេ but I didn't come alone. ខ្ញុំមកជាមួយប្រពន្ធខ្ញុំ Came with my wife. ឃើញរូបថតនេះជារូបថតយើងថតយូរណាស់ហើយ You know, this is a really old picture of us ពីមុនអត់មានពុកមាត់ because I didn't have a beard in this ឥឡូវមានពុកមាត់ photo. ពេញមុខហើយ And I've like got a nice full beard going on. ថតប្រហែលជា2ខែមុន Actually, it was like 2 months ago. ខ្ញុំហើយប្រពន្ធមិនមែនមកតែឯងតែពីរនាក់ឯងទេយើងមកទាំងអស់គ្នាជាគ្រួសារយើង So I didn't just come with my wife, I came with my entire family. យើងមានកូន7នាក់ We have 7 kids. ហើយចៅ4នាក់ហើយ And now we have 4 grandkids. ដូច្នេះយើងជាក្រុមគ្រួសារធំហើយយើងថតរូបនេះនៅខែកំពតឆ្នាំ2015 And we took this picture as a whole family in 2015. ប៉ុន្តែតាំងពីឆ្នាំ2015យើងមិនដែលមានឱកាសជួបជុំគ្នាទាំងអស់គ្នានោះទេ But we have not had the opportunity to be all together again since then. ប៉ុន្តែមិនបាញ់ហាទេពីព្រោះព្រះជាម្ចាស់ជាគ្រួសាររបស់យើងជាឪពុករបស់យើង But that's okay because God is our family, God is our Father. ហើយបងប្អូនទាំងអស់គ្នាក៏ជាបងប្អូនសាច់ញាតិរបស់យើងផងដែរ And you all become like our relatives. Amen ខ្ញុំចង់ចែកចាយដើម្បីជួយបងប្អូនថ្ងៃនេះ So today I really want to share in order to give some help today. ឥឡូវខ្ញុំចង់សួរសំណួរមួយ So I have a question. តើបងប្អូនណាដែលមានអ្នកជិតខាងជនជាតិខ្មែរសូមលើកដៃ Do you have any Cambodian neighbors? Anybody have a neighbor who is Cambodian? Anybody? គ្រប់គ្នាហ៎ Anybody? តើបងប្អូនណាដែលមាន Everybody, great. មិត្តភក្តិជាជនជាតិខ្មែរលើកដៃ Or how about maybe do you have a friend who is a Cambodian? ឬក៏មានសត្រូវជាជនជាតិខ្មែរ Okay, anybody have enemies who are Cambodian? ចុះប្រហែលអ្នកមានបងប្អូនខ្មែរលើកដៃ Okay, មក how many have brothers and sisters who are Cambodian? ឥឡូវចង់សួរថាតើបងប្អូនស្រឡាញ់បងប្អូនជនជាតិខ្មែរនេះទេអត់ And now I want to ask, do you love Cambodians? Yes Okay បើសិនជាពិតជាស្រឡាញ់បងប្អូនជនជាតិខ្មែរតើបងប្អូនកំពុងតែខ្វល់អំពីជីវិតអស់កលជានិច្ចរបស់ពួកគាត់ទេឬក៏អត់ So I want to ask, if you love Cambodians, do you ever worry about their eternal life? ដែលមានគំនិតសោកស្ដាយដែលយើងអត់មានលទ្ធភាពដើម្បីបកស្រាយពីដំណឹងល្អបានច្បាស់លាស់ជាមួយពួកគាត់ Have you ever felt sad or frustrated that you feel like you don't have the ability to share the gospel with them? ខ្ញុំចង់ជួយបងប្អូនថ្ងៃនេះដោយបញ្ជាក់អំពីស្ពានមួយដើម្បីជួយដល់បងប្អូនក្នុងការផ្សាយដំណឹងល្អ So I want to talk today about the way we can build a bridge to be able to share the gospel. ពីព្រោះជារៀងរាល់ថ្ងៃយើងមានឱកាសដើម្បីនិយាយជាការធម្មតាជាមួយបងប្អូនមិត្តភក្តិឬជាមួយពួកគាត់តែងតែលើកឡើងអំពីបញ្ហាផ្សេងៗក្នុងជីវិតក៏មានដែរ Because maybe every day, you know, we're able to talk about normal things or we're able to talk about each other's problems maybe a little deeper. ប៉ុន្តែនៅពេលនោះយើងមានអារម្មណ៍មួយថានៅក្នុងបញ្ហានេះដែលគេចែកចាយជាមួយខ្ញុំពិតជាព្រះយេស៊ូវអាចជួយរំលែកទុក្ខបងប្អូននេះមិនខាន But maybe you're thinking, oh, if only I knew how to share Jesus, they could really help them with that problem that they're having. ប៉ុន្តែហាក់ដូចជាគ្មានពាក្យដើម្បីនិយាយ But it's like you don't have the words to say. បងប្អូនដែលជួបប្រទះបញ្ហានេះទេ Anybody ever been through this? បាទ Maybe. ខ្ញុំគិតថាអ្វីដែលយើងត្រូវការជាស្ពានដើម្បីចម្លងពីការជជែកគ្នាជាធម្មតាដើម្បីការជជែកគ្នាអំពីអ្វីៗខាងឯវិញ្ញាណ So
So I think what we need is to build a bridge between being able to have a normal conversation with them about normal things to be able to talk about spiritual things with people. តើបងប្អូនចាប់អារម្មណ៍ចង់ដឹងអំពីវិធីមួយដ៏ល្អទេ Is this interesting? And do you wanna know about a good way? អូខេល្អណាស់តាមពិតចង់បញ្ជាក់ថាស្ពានមិនមែនមានតែមួយទេមានស្ពានច្រើន Okay, so there are different bridges, right? Not just one. បងប្អូនឯកនឹងប្រើស្ពានមួយដែលយើងហៅថាសេចក្តីស្រឡាញ់ There's one bridge we can call love. ដែលយើងមកឲ្យសេចក្តីស្រឡាញ់ដល់មិត្តភ័ក្តិបងប្អូនឬក៏អ្នកជិតខាងយើង And as we show our brothers and sisters or our friend love, ស្រាប់តែមានឱកាសដើម្បីជជែកគ្នាអំពីអ្វីៗខាងឯវិញ្ញាណដែរ it's like there's opportunities for us to be able to talk about spiritual things as well. ហើយមានស្ពានមួយទៀតគឺជាឫទ្ធានុភាពរបស់ព្រះអម្ចាស់ But then there's another bridge that I believe that God has given us. គឺជាអំណាចរបស់ព្រះអង្គ It's the power of God. គឺនៅពេលដែលគេមានបញ្ហាយើងគ្រាន់តែសាកសួរថាតើសុខចិត្តឲ្យខ្ញុំជួយអធិដ្ឋានឲ្យបងឬក៏ឲ្យបងអូនទេអត់ So for example, they share a problem and then we ask them, hey, can I pray for you about this? នេះជាស្ពានដ៏ល្អបំផុតមួយដើម្បីឲ្យពួកគាត់មានឱកាសដើម្បីពិសោធន៍នៅអំណាចនិងសេចក្តីស្រឡាញ់របស់ព្រះអង្គពិតប្រាកដ This is a wonderful way for people to experience the love and the power of God in their lives. ប៉ុន្តែនៅពេលដែលយើងបង្ហាញសេចក្តីស្រឡាញ់ហើយនៅពេលដែលយើងមានឱកាសអធិដ្ឋានហើយយើងឃើញព្រះជាម្ចាស់ធ្វើការអស្ចារ្យហើយតើធ្វើម៉េចដើម្បីនាំឲ្យពួកគាត់បានគិតពិចារណាអំពីអ្វីៗខាងឯវិញ្ញាណវិញ So after we share love, after we share experiences with God, how do we get them thinking about the truth of who God is? ដូច្នេះចង់កសាងស្ពានថ្មី And so now we want to talk about building a new bridge. ដូច្នេះឥឡូវខ្ញុំសូមចែកចាយដល់បងប្អូនតើដែលឮពាក្យស្លោកមួយថាបើមានរូបមានទុក្ខ Have you ever heard the phrase, if you have a body, you have suffering? លើកដៃមកមានដែលឮហ៎ Have you ever heard this? ហើយបងប្អូនគិតថាជាការពិតទេ Do you believe it's true? ចូលអ្នកមាន What about rich people? មានទុក្ខតែអត់ Do rich people have suffering? មានណាអូខេ Yeah, maybe. ដូច្នេះទូទៅហ្មងណា Right? ឥឡូវ Pretty ខ្ញុំ much សួរ it. អ្នកជឿព្រះយេស៊ូវ What about for Christians? អ្នកជឿព្រះយេស៊ូវជឿថាយើងដែលជឿព្រះអង្គមានទុក្ខដែរ Do you believe, as you believe in Jesus, you Okay. still have suffering? ឥឡូវសួរមួយទៀតបងប្អូន All right, let me ask you something else. តើទុក្ខមកពីណា Where does suffering come from? ទុក្ខមកពីកម្ម We would say suffering comes from sin karma. បងប្អូនគិតយ៉ាងម៉េចមកដែលឮពាក្យនេះទុក្ខមកពីកម្ម Have you ever heard that sin comes from karma? ដែលឮអី That suffering comes from karma? បាទហើយឥឡូវសួរថាតើបងប្អូនមានកម្មអត់ And now I want to ask, do you guys have sin karma? មានតើ Bad អ្នក karma. មានកម្មអត់ You guys have any sin karma? ដូច្នេះធ្វើម៉េចដឹងថាយើងមានកម្ម What do we need to do if we have sin karma? យើងដឹងថាយើងមានកម្មដោយសារអី We know where this sin karma comes from, right? យើងដឹងទាំងអស់គ្នាមានកម្មដោយសារយើងមានទុក្ខ It comes, and we know that we have it because we have suffering, មែនទេ right? បាទបងប្អូនជឿថាទុក្ខលំបាកមកពីអំពើបាបទេ Do you believe that the things that we go through today happens because of sin? មានអ្វីៗដែលជាបញ្ហាពិភពលោកគឺមកពីបាបនេះឯង Actually, we believe that all the problems around the world are caused by sin. ប៉ុន្តែហេតុអីបានជាពាក្យថាកម្មមានន័យសំខាន់បំផុត But why do we say that bad karma or sin karma is so important? ពីព្រោះបើយើងចេញទៅផ្សព្វផ្សាយដំណឹងល្អហើយអ្នកដែលស្ដាប់យើងអត់ទទួលស្គាល់ថាខ្លួនមានបាបទេប្រហែលជាយើងពិបាកនិយាយជាមួយគាត់ណា Because some people actually, if you go out and talk to them, if you say, do you have sin? It doesn't make so much sense. អ្នកខ្លះគេថាបាប
ខ្ញុំអត់មានទេ And some people, they'll say, no, I don't have sin. ខ្ញុំអត់ដើរធ្វើបាបនរណាទេ I've never done some bad sin ដូច្នេះ stuff. បើយើងប្រាប់គេថាព្រះយេស៊ូវសុគតដើម្បីលុបលាងអំពើបាបរបស់អ្នកតើគេគិតយ៉ាងម៉េច And if we say, oh, Jesus died to forgive your sin, what do they think? គេកំពុងគិតថាអញមិនត្រូវការហ្នឹង And they're like, that's okay. I don't need Jesus. I don't have that kind of sin. យើងចែកចាយចប់ហើយ And then we're like, oh, I don't have anything else to ប៉ុន្តែ share. នៅពេលដែលយើងសួរគេថាមានកម្មទេអត់ But if I ask, do you have sin karma? នៅពេលនោះគេទទួលស្គាល់ខ្ញុំមាន Then the answer is, oh yeah, got that one. ហើយកាន់តែមានលុយកាន់តែមានកម្ម And the more money I have, probably the more bad karma, sin karma that I have. ជាការពិត Right? ព្រះយេស៊ូវជាព្រះដែលបានបង្កើតឋានសួគ៌ That Jesus was the God who created all of heaven, ហើយចុះពីឋានសួគ៌មកផែនដី came down to earth, ហើយបកស្រាយឲ្យយើងដឹងថាតើស្ថានសួគ៌មានលក្ខណៈអ្វីខ្លះ and explained what heaven was like. ហើយព្រះយេស៊ូវបកស្រាយច្បាស់លាស់អំពីឋានសួគ៌ជាកន្លែងដែលរុងរឿងបំផុតដែលអត់មានទុក្ខព្រួយអ្វីសោះ And Jesus explained very clearly that heaven is a place of no suffering. ហើយនៅពេលដែលយើងចែកចាយអំពីការហ្នឹងជាមួយអ្នកស្ដាប់គេថាអូមិនដែលលឺហោហ្នឹងហើយគេអរសប្បាយ And maybe people, when they hear this, they will be really interested and feel actually even happy about this. បាទដូច្នេះហើយនៅពេលដែលគេឮថាមានកន្លែងមួយអត់មានទុក្ខហើយគេទទួលស្គាល់អំពីកន្លែងហ្នឹងយើងហៅថាឋានសួគ៌បើចំពោះព្រះពុទ្ធហៅថានិព្វានយើងសួរសំណួរមួយទៀត So this idea of heaven or nirvana, we can go a little deeper in this and we can ask a question. យើងសួរថាតើអ្វីជាផ្លូវទៅស្ថាននិព្វាន Then we can ask, well, what is the road to, or what is the path to nirvana? យើងសួរគាត់ចង់ទៅទេអត់ Because you ask, do you want to go there? គេថាចង់ទៅ Yes, no ហើយមិនចង់ suffering. ទៅ No suffering. We're all in for that one. ចង់ទៅណា We want to go. គេសួរថាព្រះយេស៊ូវយ៉ាងម៉េចជានរណា And then maybe they ask, well, what about Jesus? Who is he? What's he like? ហើយយើងប្រាប់គាត់ថាជាម្ចាស់ឋានសួគ៌ចូលមកផែនដី And we say, well, Jesus, he's the king of all heaven, and he came here to earth. ជាព្រះបង្កើតសកលលោកទាំងមូល He created all of earth. ពេលមកផែនដីចាប់ជាមនុស្សដូចពួកយើង And he came here to heaven, and he became like a person, just like us. ព្រះយេស៊ូវត្រូវគេចាប់ព្រះអង្គយកទៅឆ្កាង And then he was taken, and he was brought to the cross. ពេលឆ្កាងព្រះអង្គព្រះយេស៊ូវស្លាប់តាមវិធីសាហាវបំផុត And he died in the craziest way. ពេលព្រះយេស៊ូវបានព្យួរលើឈើឆ្កាងនោះស្រាប់តែបាបកម្មរបស់បងប្អូនទាំងអស់គ្នារបស់ខ្ញុំរបស់មនុស្សលោកទាំងអស់បានធ្លាក់លើរូបរាងកាយរបស់ព្រះយេស៊ូវគ្រីស្ទ And as he hung on that cross, the sin karma of the whole world, of every generation, of every person came and became like a burden on top of him. ធ្លាក់លើព្រះយេស៊ូវរហូតដល់ព្រះអង្គបានស្លាប់ And it became, and he held that sin karma until he died. ពេលដែលរូបរាងកាយនិងចិត្តរបស់ព្រះអង្គពេញដោយបាបកម្មរបស់មនុស្សទាំងអស់ទូទាំងពិភពលោក And as his body became filled with the sin karma of the entire world, គេយកព្រះអង្គទៅកប់ក្នុងភ្នោហើយវិញ្ញាណក្ខន្ធរបស់ព្រះអង្គចុះទៅក្នុងឋាននរក they buried the body of Jesus, and his spirit went down to heaven, went down to hell. ចុះទៅឋាននរកដើម្បីនាំអស់ទាំងបាបកម្មរបស់មនុស្សចុះដល់កន្លែងនោះឯង to bring the truth to the people in hell. To bring the sin karma to hell with him. នៅពេលដល់នៅឋាននរកនោះឯងព្រះយេស៊ូវ
ខ្លាំងពូកែមានបុណ្យខ្លាំងពេកក៏ព្រះយេស៊ូវរស់ឡើងវិញ But because he was God and he had no sin karma of his own, he came and he rose from the dead. សេចក្តីស្លាប់ទប់ព្រះយេស៊ូវមិនបាន Death could not hold Jesus. ព្រះយេស៊ូវរស់ឡើងវិញមិនបានទាញយកបាបកម្មរបស់មនុស្សឡើងវិញទេ And Jesus rose from the grave. ហើយបាបកម្មរបស់យើងនៅឋាននរកដដែល And our sin karma is still in heaven, is still in hell, where he Awesome, left eh? it. It's awesome. ពេលនោះព្រះយេស៊ូវបង្ហាញខ្លួនដល់សិស្សរបស់ព្រះអង្គទាំងអស្ចារ្យស្ងើយសរសើរព្រះអង្គខ្លាំង And he came and he showed himself to the people. It was so amazing. ពេលព្រះអង្គនៅជាមួយសិស្សរបស់ព្រះអង្គ40ថ្ងៃព្រះអង្គឡើងទៅឋានសួគ៌វិញ And 40 days later, after spending time with his disciples, he ascended to heaven. ព្រះអង្គមិនមែនឡើងទៅឋានសួគ៌ដើម្បីសម្រាកទេ But he didn't go to heaven to rest. មែនទេ He ហើយ didn't លោក go ព្រះយេ there. ស៊ូវកំពុងតែធ្វើអី And do you know what Jesus is in heaven doing right កំ now? ពុងតែធ្វើអី What's he doing? កំពុងតែសោយរាជ្យ He's reigning. កំពុងតែគ្រប់គ្រង He's in control. ជាស្ដេចជាព្រះអង្គម្ចាស់លើស្ថានសួគ៌ He is the king of all of heaven. ជាម្ចាស់ទឹកម្ចាស់ដី He is the Lord of all the heaven and all the earth. អស្ចារ្យនេះ Awesome. ហើយជាដំណឹងល្អ This is the good news. នេះជាដំណឹងល្អដល់បងប្អូនរបស់យើងដែលកំពុងតែស្លាប់ត្រូវការស្ដាប់ This is the good news that everyone has to hear this. នៅពេលដែលឮហើយ And when we hear, ឆ្លើយតបយ៉ាងម៉េច how do we respond? យើងឆ្លើយតបមិនត្រឹមតែជឿប៉ុណ្ណោះទេ We cannot just respond with, I believe. យើងត្រូវតែឆ្លើយតបដោយយើងថ្វាយជីវិតទាំងមូលដល់ព្រះអង្គ We need to respond with, I give my entire life to God. ឲ្យព្រះយេស៊ូវទៅជាម្ចាស់លើជីវិតរបស់ខ្ញុំទាំងស្រុង And allow Jesus to become the Lord of my life, fully and completely. ដូច្នេះសំណួរចុងក្រោយ So my last question, បងប្អូនចង់ពឹងលើខ្លួនឯងតទៅទៀតឬចង់ពឹងលើព្រះយេស៊ូវ do you guys want to depend on yourself or do you want to depend on Jesus? If you បើបងប្អូនពឹងលើខ្លួនឯងអត់មានសេចក្តីសង្ឃឹម If you want to depend on your own ability, there is no hope. ប៉ុន្តែបើសិនជាព្រមបែរចិត្តពឹងលើព្រះយេស៊ូវហើយស្មោះត្រង់ជាមួយព្រះអង្គបងប្អូននឹងមានជីវិតអស់កលជានិច្ច But as we believe in Jesus, give him our lives, there is hope for us to have eternal life. ដូច្នេះខ្ញុំចង់បញ្ចប់ដោយពាក្យនេះ So I want to finish with this. បងប្អូនបានឆ្លើយខ្ញុំពីមុនថាមានអ្នកជិតខាងមានបងប្អូនមានមិត្តភ័ក្តិជនជាតិខ្មែរនៅព័ទ្ធជំនាញខ្លួន When I asked you, you said you have neighbors, brothers and sisters, and friends that are Cambodians. តើបងប្អូនគិតថាគាត់ត្រូវការដំណឹងល្អនេះទេ Do you guys believe that they need this good news? តើបងប្អូនអាចនឹងចែកចាយជាមួយពួកគាត់ទេអត់ Can you share this with them? នេះជារឿងដែលពាក់ព័ន្ធនឹងការស្លាប់ការរស់ This is a matter of life and death. បើគេមិនស្គាល់ដំណឹងល្អទេគេមិនអាចទទួលការសង្គ្រោះបានឡើយ If they don't know the good news of Jesus, they cannot receive salvation.